ភក្តីពោជាដើម្បីជាតិសង្សារអេបងសកលមានកាយបានមកដល់មកផ្ទះខ្ញុំនេះនេះសូថាអ្នកគ្រូពេទ្យមារនីផ្លាស់មកធ្វើការនៅមន្ទីរពេទ្យកងទ័ពហ្នឹងហ៎ហាបងស្គាល់មារនីដែរអូយនោះមារនីនៅខាងនោះមកមកតាមខ្ញុំញុំនោះមកទៅមកបងនោះមារនីមារនីមានគេមករកហ៎សុខខានសុខសប្បាយទេអូយសុខសប្បាយទេខ្ញុំនេះសូត្រថាអ្នកគ្រូពេទ្យមារនីផ្លាស់មកធ្វើការនៅមន្ទីរពេទ្យកងទ័ពនឹងអញ្ចឹងហើយថារកមកលេងប្រហែលដងហើយចេះតែអត់បានមកព្រោះអីរវល់អូយខ្ញុំអត់ដឹងស្មានសោះនេះថាបងសកលឲ្យមារនីស្គាល់គ្នាមកមកបងអង្គុយលេងសិនណាមកអឺនិយាយទៅបាយពីអ្នកគ្រូមារនីយូរហើយអញ្ចឹងបានចង់មកសួរសុខទុក្ខហ្នឹងណាព្រោះលីសូថាទៅរៀបការមួយសម្រាប់ហើយផងអីអូនខ្ញុំអត់ដឹកស្មានសោះនេះថាអ្នកទឹកពីស្គាល់គ្នានិយាយមិនស្គាល់ហ្មងស្គាល់មុនមេជាការសម្រាប់ទៀតណោះព្រោះថាពីមុនពេលដែលខ្ញុំនៅបួសផ្លូវទៅសងខាងហ្នឹងគឺខ្ញុំទៅសម្រាប់ព្យាបាលនៅមន្ទីរពេទ្យស្រុកក្រូចឆ្មាហើយបានខ្ញុំអាសានអីហ្នឹងចេះតែបង្អាប់ញ៉ៃញងអញ្ចឹងទៅគុំអីមិនបានរៀបការមួយសម្រាប់ទេនេះតែរំលឹករឿងនឹងធ្វើអីទៀតកាលនោះខ្ញុំខឹងនឹងសខុនខ្លាំងណាស់ហើយក៏ខឹងនឹងបងសាន់ដែរដែលចេះតែនាំពាក្យផ្ដាំផ្ញើពីបងសម្រេចមកប្រាប់ខ្ញុំទាំងដែលខ្ញុំមិនស្គាល់ថាមេបញ្ជាការសម្រេចនឹងជាអ្នកណាផងហើយសម្រេចគេសុខសប្បាយដែរអីដល់ពេលបានរៀបការអត់ហៅខ្ញុំទៅចូលរួមផងចាគាត់សុខសប្បាយទេកុំខឹងអីណាសាខនការរៀបការរបស់ពួកយើងគឺអង្គការជាអ្នករៀបចំឲ្យកុំថាឡាយតាសាខនសូមបីតែឪពុកម្ដាយសងខាងបងប្អូនសងខាងរបស់ខ្ញុំនិងបងសម្រេចក៏មិនបានចូលរួមដែរវាដូចជាចម្លែកបន្តិចដែលអង្គការរៀបការឲ្យម្ដងរហូតដល់ទៅ13គូហើយពួកខ្ញុំគឺជាគូទី13តែម្ដងក្រោយថ្ងៃរំដោះហ្នឹងខ្ញុំត្រូវបានផ្លាស់ចេញពីអង្គភាពរបស់សម្រេចហើយមកធ្វើការនៅភូមិពពែលហ្នឹងហើយយុទ្ធមិត្តរបស់យើងមួយចំនួនទៀតត្រូវបានផ្លាស់ទៅឃុំទំលូងគឺអង្គភាពកោះថ្មហ្នឹងណាប៉ុន្តែពួកយើងនៅតែរាប់អានគ្នាដដែលហ្នឹងហើយខ្ញុំហ្នឹងបារម្ភពីសុខទុក្ខរបស់សម្រេចដែរហ្នឹងមិនដឹងថាគាត់របួសភ្នែកហ្នឹងអាម៉េចទៅឥឡូវហ្នឹងចាភ្នែកឆ្វេងរបស់គាត់គឺបានវាកាត់រួចហើយប៉ុន្តែពេទ្យនៅតែឲ្យថ្នាំបតក់ភ្នែកប្រើប្រាស់ជាប្រចាំមុនពេលដែលខ្ញុំធ្វើដំណើរមកដល់ទីនេះបងគាត់ផ្ដាំថាឲ្យខ្ញុំមករត់តាំងលីហើយនឹងសខនព្រោះខ្ញុំមានតែម្នាក់ឯងខ្ញុំខ្លាចណាស់តែពេលនេះខ្ញុំបានជួបតាំងលីនិងសខនខ្ញុំកាន់តែមានភាពកក់ក្ដៅអើយបានជួបខ្ញុំហើយតាំងលីឯងកុំបារម្ភអីមើលតែតាំងលីដឹងអត់ដែលជាខ្លាចអ្នកណាទេអញ្ចឹងបានថ្នាក់លឿនគេជាតែបញ្ចោចចិត្តហ្នឹងខ្ញុំគ្មានខ្លាចអ្នកណាទាំងអស់ហ្នឹងពួកខ្ញុំក៏ធ្លាប់ធ្វើជាតបដែរហើយថែមទាំងធ្លាប់ធ្វើជាប៉ែតសមរភូមិថែមទៀតផងអង្គការថ្នាក់លើស្អីខ្ញុំខ្លាចទេណែតាំងលី
កុំនិយាយអញ្ចឹងណាគ្រប់អង្គប្រជុំសូមគោរពសមាជិកនិងមិត្តទាំងអស់គ្នាដែលមានវត្តមាននៅទីនេះទាំងអស់ថ្ងៃនេះអង្គការថ្នាក់លើមានសេចក្តីសោមនស្សរីករាយដោយបានផ្ដាំផ្ញើតាមរយៈខ្ញុំមកប្រាប់យុត្តមិត្តទាំងអស់គ្នាដែលរស់នៅក្នុងអង្គភាពទ័ពពិសេសទាំងមូលឲ្យបានដឹងថាចំពោះបញ្ហាដែលអង្គការថ្នាក់លើរបស់យើងចង់ផ្លាស់ប្ដូរមុខតំណែងសមាជិកមេបញ្ជាការសម្រេចឥឡូវអង្គការរបស់យើងបានផ្លាស់ចិត្តថ្មីហើយដោយអនុញ្ញាតឲ្យសមាជិកមេបញ្ជាការសម្រេចបន្តធ្វើការនៅក្នុងអង្គភាពនៅទីបញ្ជាការដ្ឋានរបស់យើងជាបន្តទៅទៀតអង្គការយើងសង្ឃឹមនឹងជឿជាក់ថាចាប់ពីថ្ងៃនេះតទៅសមាជិកមេបញ្ជាការសម្រេចនឹងចូលរួមសហការជាមួយនឹងយើងខ្ញុំដើម្បីរួមចំណែកបន្តធ្វើសកម្មភាពមួយចំនួនធំដែលអង្គការថ្នាក់លើបានដាក់ឲ្យហើយយើងទាំងអស់គ្នាគឺថាសាមគ្គីគ្នាវិញជាថ្លុងមួយដាច់ញាដើរតាមមាគារបស់បកនឹងសម្រេចនៅភារកិច្ចចម្បងចម្បងធំធំថ្មីថ្មីដែលអង្គការថ្នាក់លើរបស់យើងបានដាក់ចុះមកជ័យយោបដិវត្តកម្ពុជាមហាលោតផ្លោះមហាអស្ចារ្យជ័យយោជ័យយោជ័យយោតាសមាជិកនិងមិត្តទាំងអស់គ្នានាំគ្នាធ្វើដំណើរទៅណាដែរពួកខ្ញុំនាំគ្នាចុះទៅភូមិអ្នកស្រុកនៅជិតជិតនេះទេរួចចុះសមាជិកដែរទៅណាមកណាដែរសមាជិកមានជាការសម្រេចទៅធ្វើការអង្គការឬក៏ទៅធ្វើការងារអ្វីផ្សេងពួកយើងគឺជាមនុស្សរបស់អង្គការគឺធ្វើការដើម្បីអង្គការគឺចុះទៅធ្វើការឲ្យអង្គការហ្នឹងឯង
មាបិទមេវិជ្ជាការសម្រេចខ្ញុំនិយាយពិតមែនអ្នកណាម្នាក់ឲ្យតែហ៊ានក្បត់ជាមួយនឹងអង្គការគឺអង្គការយើងកំទេចចោលទាំងអស់ដូចសមាមិត្តបានដឹងហើយហេតុអីបានជាអង្គការថ្នាក់លើបញ្ជូនខ្ញុំឲ្យមកកាន់អង្គភាពនេះសមាមិត្តដេតគឺជាមនុស្សដែលអង្គការចាត់តាំងមកថ្មីខ្ញុំគិតថាសមាមិត្តដេតគឺពិតជាអស្ចារ្យណាស់ទៅថ្ងៃហ្នឹងឯងខ្ញុំបានលើពាក្យសរសើររបស់សមាមិត្តមានជាការសម្រេចវាត្រូវតែអញ្ចឹងអង្គការភ្នែកម្នាស់ប្រយ័ត្នខ្លួនតិចទៅទៅសិនហើយបងធីផនឆាប់ទៅធ្វើការជ្រោះខ្ញុំព្រមទៅតើនិយាយជាមួយមន្ត្រីសង្កាត់របស់យើងអំពីគោលបំណងដែលខ្ញុំបានរៀបចំទុកខ្ញុំត្រូវតែបង្ហាញដល់សមាមិត្តដេតទៅបានទទួលជាប្អូនមេជាការតផនបាទបងក្តីពោជាដើម្បីជាតិសង្សារ